បងទាំងអស់គ្នាដែលថ្មីដែលទើបចាប់ដើមរកលុយតាមរយៈ YouTube ឬក៏ Facebook បងទាំងអស់គ្នាបាក់ទឹកចិត្តបងទាំងអស់គ្នាបោះបង់ចោលនឹងការរកប្រាក់ចំណូលតាមរយៈ YouTube និង Facebook អញ្ចឹងថ្ងៃនេះដែរខ្ញុំមាននៅចំណុចសំខាន់ជាច្រើនដែលនិយាយពាក់ព័ន្ធទៅនឹងការបោះបង់ចោលនៅការរកលុយតាមរយៈ Facebook ឬ YouTube អញ្ចឹងបងដែលកំពុងទស្សនានៅវីដេអូរបស់ខ្ញុំនេះបើសិនជាពេញចិត្តនៅវីដេអូរបស់ខ្ញុំសូមជួយចុច like ហើយនិង subscribe នៅ channel YouTube របស់ខ្ញុំម្នាក់មួយផងអញ្ចឹងមូលហេតុជាច្រើនដែលមនុស្សបោះបង់ការរកលុយតាមរយៈ YouTube និង Facebook អញ្ចឹងចំណុចទី1គឺចង់បានលុយលឿនពេកអញ្ចឹងអ្នកទាំងអស់គ្នាគិតថាលុយអាចរកបានភ្លាមៗចឹងដោយពុំបានគិតថាការរកលុយតាមរយៈ YouTube ឬក៏ Facebook គឺត្រូវការចំណាយពេលវេលាវែងដើម្បីអាចរកនៅប្រាក់ចំណូលបានពី YouTube ឬ Facebook ចឹងនេះហើយគឺជាចំណុចទី1ដែលអ្នកទាំងអស់គ្នាតែងគិតថាអ្នកទាំងអស់គ្នាមិនអាចធ្វើបានចំណុចទី2គឺខ្វះនៅការអត់ធ្មត់គឺពេលដែលកំពុងធ្វើនឹងវាពុំទាន់បាននៅលទ្ធផលភ្លាមចឹងបងប្អូនក៏បោះបង់វាចោលចឹងនេះគឺជាចំណុចទី2ចូលមកដល់ចំណុចមួយទៀតគឺចំណុចទី3គឺបានន័យថាបងប្អូនពុំទាន់មាននៅផែនការច្បាស់លាស់នៅក្នុងការរកលុយតាមរយៈ YouTube ឬក៏ Facebook ចឹងបានន័យថាបងប្អូនធ្វើ YouTube ឬក៏ Facebook បងប្អូនអត់ដឹងថាចាប់ផ្ដើមពីចំណុចណានៅពេលដែលបងប្អូនចាប់ផ្ដើមធ្វើហើយបងប្អូនផលិតនៅវីដេអូចេញហើយប៉ុន្តែបងប្អូនអត់ដឹងថាត្រូវធ្វើរឿងអីបន្តទៀតបងប្អូនខ្វះនៅគំនិតនៅក្នុងការបង្កើតមាតិកាអញ្ចឹងមូលហេតុនេះហើយទៅធ្វើឲ្យបងប្អូនអរគ្នាបោះបង់ចោលในការរកលុយចូលដល់ចំណុចទី4គឺខ្វះនៅចំណេះដឹងនិងជំនាញអញ្ចឹងបងប្អូនទាំងអស់គ្នាកំពុងតែរកលុយអញ្ចឹងបងប្អូនពុំបានស្វែងយល់អំពី YouTube និង Facebook ឲ្យបានច្បាស់លាស់ថាតើ YouTube និង Facebook គេត្រូវការអ្វីខ្លះពីយើងគេតម្រូវយើងឲ្យមានអ្វីខ្លះអញ្ចឹងបងប្អូនពុំបានស្វែងយល់អំពី YouTube និង Facebook ឲ្យបានច្បាស់លាស់អញ្ចឹងបងប្អូនធ្វើទៅអត់មានអ្នកមើលធ្វើទៅអាចឲ្យវីដេអូបងប្អូនចុះ copyright ឬក៏ spam ធ្វើឲ្យខូចនៅ channel បងប្អូនអញ្ចឹងបងប្អូនក៏បោះបង់ចោលនៅការរកលុយតាមរយៈ YouTube ឬ Facebook នឹងទៀតអញ្ចឹងចូលដល់ចំណុចទី5គឺខ្លាចនៃការបរាជ័យអញ្ចឹងបងប្អូនពេលធ្វើនៅ YouTube ឬ Facebook ម្ដងបងប្អូនបរាជ័យម្ដង2ដងបងប្អូនស្រាប់តែបោះបង់ចោលនៅការតស៊ូរបស់បងប្អូនអញ្ចឹងនេះហើយគឺជាមូលហេតុដែលធ្វើឲ្យអ្នកផលិតនៅវីដេអូគ្រប់គ្នាតែងតែបោះបង់ចោលនៅក្តីស្រមៃរបស់ខ្លួនចូលដល់ចំណុចមួយទៀតគឺជាចំណុចទី6គឺបងប្អូនទាំងអស់គ្នាគឺតែងតែប្រៀបធៀបខ្លួនឯងទៅជាមួយនឹងអ្នកដទៃអញ្ចឹងបងប្អូនតែងគិតឃើញគេថាគេអាចធ្វើបានគេវីដេអូគេមានអ្នកមើលច្រើនវីដេអូគេផ្ទុះវីដេអូគេអាចរកលុយបានច្រើនប៉ុន្តែបងប្អូនទើបតែចាប់តាមថ្មីសោះបងប្អូនចង់ឲ្យបានប្រាក់ចំណូលភ្លាមចង់ឲ្យបាននៅលទ្ធផលភ្លាមដូចជាគេប៉ុន្តែបងប្អូនពុំតបានគិតថាតើអ្នកដែលគេទទួលបាននៅប្រាក់ចំណូលពី YouTube ឬ Facebook គេចំណាយពេលយូរប៉ុណ្ណាហើយអញ្ចឹងអ្នកទាំងអស់គ្នាភ្លេចគិតនៅកន្លែងហ្នឹងមួយអ្នកទាំងអស់គ្នាឃើញគេរកលុយបានឃើញគេទទួលបានប្រាក់ចំណូលច្រើនតែអ្នកទាំងអស់គ្នាបានគិតថាការដែលគេសាងប្រាក់ចំណូលពី YouTube បានហ្នឹងពី Facebook បានហ្នឹងតែគេត្រូវចំណាយពេលប្រហែលឆ្នាំប្រហែលខែ
hai kê trời sắc xa xoay vô bìa vậy khá chẳng đi hai cứ chi chấm mất đại nhà ngọc thì tại đẹp bà chạy mỗi tiết cho lo chấm mất tì bằng bì cứ bong ôn khoác nơi ca tàu sủ rồi có bong ôn mình bán phơ về chỉ phải chạm chỉ riêng rồi ngày làm bày ơi YouTube rồi Facebook rồi video bong ôn ở miền này mới tràn chẳng chỉ trong cõi bong ôn rồi chạm há ca rộng lùi tam địa YouTube rồi có Facebook cứ chia đầm nai ca này rồi dạp về quen đã nèแต่งออกนี้ឬក៏អ្នកទាំងឡាយណាដែលមិនបានបោះបង់ចោលនៅការធ្វើគឺគេតែងតែទទួលបាននៅលទ្ធផលខ្ពស់ជានិច្ចលទ្ធផលជោគជ័យជានិច្ចអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបានលម្អិតប្រាប់បងប្អូនអំពីចំណុចដែលអ្នកធ្វើ YouTube ធ្វើវីដេអូឬក៏អ្នកដែលរកលុយតាម Facebook ទាំងឡាយបរាជ័យចឹងបើសិនជាបងប្អូនពេញចិត្តនៅវីដេអូរបស់ខ្ញុំបងប្អូនសូមជួយចុច like ហើយនិង subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងចឹងបើសិនជាបងប្អូនមានចម្ងល់នៅត្រង់ចំណុចណាមួយបងប្អូនអាចចូល comment នៅក្នុងវីដេអូរបស់ខ្ញុំនេះបានខ្ញុំនឹងខិតខំស្រាវជ្រាវបន្ថែមដើម្បីយកមកពន្យល់ប្រាប់បងប្អូននៅក្នុងវីដេអូបន្ទាប់